ជម្រាបសួរអ្នកនរគ្នាសួស្តីឆ្នាំថ្មីតើនៅក្នុងឱកាសឆ្លងឆ្នាំនឹងអ្នកនរគ្នាបានតាណាខ្លះព្រោះអីស្រាប់ខ្ញុំដេកផ្ទះណាថ្ងៃអ្នកនរគ្នាអញ្ចឹងសូមស្វាគមន៍មកកានវីដេអូថ្មីនៅក្នុងវីដេអូនេះផងដែរគឺដោយវីដេអូមុនដែរយើងនឹងទៅទស្សនាវីដេអូរន្ធត់មួយចំនួនដែលខ្ញុំបានដោនឡូតមកពីអ៊ីនធឺណិតអញ្ចឹងដូចខ្ញុំធ្លាប់ប្រាប់រាល់ដងអញ្ចឹងនៅក្នុងវីដេអូនេះផងដែរនឹងអាចធ្វើឲ្យអ្នកនរគ្នាមានការភ័យខ្លាចហើយនៅរន្ធត់មួយចំនួនបើសិនជាអ្នកនរគ្នាមានការភ័យខ្លាចកុំទស្សនាវីដេអូនេះអីហើយបើសិនជាខ្លាចហើយនៅតែចង់មើលទៀតខ្ញុំមកទទួលខុសត្រូវណាបាទអ្នកនរគ្នាឥឡូវទៅទស្សនាវីដេអូ Top 1ជាមួយខ្ញុំទាំងអស់គ្នាបាទអ្នកនរគ្នាបរិសម្នាក់គាត់កំពុងតែព្យាយាមរករោគនៅក្នុងអាគារចាស់មួយអញ្ចឹងបាទគាត់ចូលទៅថតហ្មងនិយាយទៅគាត់អត់ខ្លាចទេអ្នកនរគ្នាដើម្បីចង់ដឹងថាតើនៅក្នុងអាគារចាស់ហ្នឹងមានអីគេខ្លះអូយមើលទៅគួរឲ្យខ្លាចខ្លាំងមែនទែនអ្នកនរគ្នាចេញមកលងឹតស្លុបហ្មងណាបាទយើងចាំមើលទៅអ្នកនរគ្នាថាមានអីកើតឡើងនៅក្នុងដែរការរករោគរបស់គាត់ហ្នឹងអើលងឹតស្លុបអ្នកនរគ្នាបាទគឺគូងងច្រើនមែនទេអ្នកនរគ្នាឡើង3កន្លែងប្រហែលជាមានអីកើតឡើងនៅក្នុងកន្លែងនឹងវងហ្នឹងហើយអ្នកនរគ្នាអូមានអីហោះកាត់អាកន្លែងដែលខាងស្ដាំដៃអ្នកនរគ្នានោះហោះកាត់វឹបខ្មៅក្រិចមិញហ្នឹងបាទយើងមើលទៅមិនដឹងថាជាអីទេអូអាកន្លែងនឹងវងកដាលហ្នឹងវិញគឺមានសមោលអីដើរកាត់កន្លែងហ្នឹងណាអ្នកនរគ្នាបាទឥឡូវយើងមកមើលរង្វង់ទី3ម្ដងជុំដូចមានអវ័យមួយទូចពណ៌សហោះឡើងលើទៅវឺតហើយក៏បាត់ទៅនេះអាកន្លែងកណាលហ្នឹងមានសមោលអីម្យ៉ាងគ្រត់កាប់ហ្នឹងមិញហ្នឹងណាអ្នកនរគ្នានេះខ្មៅក្រិចបាទឥឡូវយើងទៅទស្សនាវីដេអូមួយទៀតអ្នកនរគ្នាគឺថានេះគឺជាអាគារចាស់ដូចគ្នាអ្នកនរគ្នាចេញមកគឺដូចលងឹតខ្លាំងមែនទែនយើងចាំមើលអ្នកនរគ្នាថាមានអីកើតឡើងនៅក្នុងអាគារមួយហ្នឹងបាទជុំយ៉ាអ្នកនរគ្នាលងឹតខ្លាំងមែនទែនអត់ដឹងថាគ្នាគាត់មកអ្នកទេអូមើលទៅគ្នាគាត់ច្រើនអ្នកដែរអ្នកនរគ្នាអញ្ចឹងមើលទៅអត់សូវខ្លាចទេពួកអីគ្នាគាត់ច្រើនដែរបាទគាត់ចាប់ដើមលឺសលេងស្រែកចេញពីក្នុងអាគារហ្នឹងណាអ្នកនរហើយគាត់កំពុងតែព្យាយាមរករោគបាទគឺគាត់បានដាក់ឧបករណ៍មួយយ៉ាងអាហ្នឹងដូចជាសម្រាប់ថតសលេងអីចឹងណាអ្នកនរវ៉ាវតើសាវពួកគាត់ខ្លាំងមែនទែនគាត់ហ៊ានចូលណាអ្នកនរគ្នាទាំងដែរនៅកន្លែងហ្នឹងគឺស្ងប់ស្ងាត់ល្ងឹតស្លុបជុំមិនល្ងឹតឆឹងទេជុំល្ងឹតមែនអុយជុំអីគេអើតកោចេញមកអ្នកនរគ្នាអូអត់កោចេញមកពីកន្លែងហ្នឹង What នេះបានសមោលណាដូចអឺតមកមើលគាត់ចឹងណាហើយក៏បានលឹបទៅវិញជុំសាហាវមែនសំខាន់លឿនមែនទេអ្នកនរគ្នាមិញហ្នឹងដាក់ slow mo ទេនេះអឺតមកវឹបហើយលឹបទៅវិញបែបសមោលស្ទងណាអ្នកនរគ្នាបតៃយើងអាចដឹងថាដូចជាក្បាលកំពុងតែអឺតមកអញ្ចឹងបាទឥឡូវយើងទៅមើលវីដេអូមួយទៀតអ្នកនរគ្នាបរិសម្នាក់គាត់នៅអอฟហ្វិសតែឯងអ្នកនរគ្នាគេចេញទៅអស់ហើយគាត់នៅតែឯងទេស្រាប់តែមានរឿងចម្លែកកើតឡើងនៅក្នុងអอฟហ្វិសរបស់គាត់អញ្ចឹងណាគាត់ក៏បាននិយាយរៀបរាប់ថាគាត់ធ្លាប់ឃើញអីម្យ៉ាងនៅកន្លែងហ្នឹងអីចឹងទៅប៉ុន្តែឥឡូវអត់ឃើញទេអញ្ចឹងណាមានអារម្មណ៍ថាមានណាគេម្នាក់នៅពីក្រោយគាត់ណាអ្នកនរគ្នាជាមនុស្សស្រីមិញហ្នឹងឥឡូវយើងចាំមើលតទៀតថាមានរឿងអីកើតឡើងហើយគាត់ប្រាប់ថាឥឡូវម៉ោង 9:46 នាទីហើយប៉ុន្តែអត់មានរឿងអីកើតឡើងចំពោះគាត់ទេគាត់ប្រាប់អីចឹងទៅប៉ុន្តែមុនហ្នឹងយើងឃើញនារីម្នាក់កំពុងតែអង្គុយនៅក្រោយខ្នងគាត់ណា
បាទហើយគាត់និយាយរៀបរាប់ប្រាប់អីចឹងទៅហើយគាត់ក៏បានដើរចេញមកពីក្នុងបន្ទប់ហ្នឹងចឹងណាស្រាប់ពេលគាត់ដើរមកហ្នឹងទ្វារបន្ទប់ហ្នឹងក៏បានបិទគាត់ស្លាំងខាំងបរោយអ្នកនរគ្នាគាត់ឆ្ងល់ថាជុំធ្លាប់លឺគេថានៅបន្ទប់ហ្នឹងមានបញ្ហាគេឃើញនេះឃើញនោះអីចឹងណាតែគាត់អត់ដែរឃើញទេតែពេលឃើញបិទទ្វារអញ្ចឹងគាត់ចាប់ដើមចាប់អារម្មណ៍បរោយគាត់ក៏ដើរចូលក្នុងបន្ទប់ហ្នឹងវិញចង់នឹងថាណាគេអ្នកបិទទ្វារហ្នឹងអីចឹងណាសំខាន់ភ្លើងបិទទៀតអ្នកនរគ្នាពេលគាត់ដើរទៅមិញដូចអត់បានបិទភ្លើងទេបាទអត់មានឃើញណាគេទេអ្នកនរគ្នានិយាយទៅនៅក្នុង office ហ្នឹងនៅតែគាត់តែឯងទេដោយសារអីម៉ោងដែលចេញទៅផ្ទះអញ្ចឹងគេទៅផ្ទះអស់ហើយគាត់ក៏មកឆែកមើលកាមេរ៉ាអ្នកនរគ្នាគាត់ចាប់ដើមឃើញស្រមោលអីម្យ៉ាងដល់កន្លែងគៀនទ្វារហ្នឹងអ្នកនរគ្នានេះស្រមោលស្ទង់ស្ទង់ហ៎មិញហ្នឹងឃើញរាងសសដូចមុខឥឡូវបាត់បាត់ហើយនេះមកវិញអ្នកនរគ្នានោះឃើញវិញនេះជុំយាយឲ្យនៅកន្លែងទ្វារហ្នឹងហ្មងកំពុងតាមិនដឹងថាធ្វើស្អីទេម្ដងឃើញម្ដងអត់បែបឃើញក្បាលស្ទង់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 នៅកន្លែងមុខទ្វារហ្នឹងចឹងណាកវីកវាត់ពេញហ្នឹងហ្មងបាទអញ្ចឹងគាត់ក៏ចាប់ផ្ដើមដែរទៅមើលកន្លែងហ្នឹងចឹងណាគាត់ក៏ចាប់ផ្ដើមទៅមើលបន្ទប់ដែរឃើញសកម្មភាពអាព្រលឹងមិញចឹងណាពេលគាត់ទៅលឺសលេងស្រែកមកអ្នកអរគ្នាគាត់ក៏រត់បរោយអូយតំបងគាត់ខ្លាហានមែនទេគាត់ថាគាត់ចូលទៅមើលចឹងណាស្រាប់តែគាត់ដើរចូលទៅលឺសលេងស្រែកចេញមកពីបន្ទប់ហ្នឹងបាទខ្ញុំបានដាក់សលេងទេអ្នកនរគ្នាខ្លាចគប់ពីរាយចឹងបាទនេះពេលគាត់និយាយហ្នឹងយើងចាប់អារម្មណ៍មកកន្លែងនេះមាននារីម្នាក់នៅក្រោយខ្នងគាត់ហ្នឹងប៉ុន្តែអ្វីដែលចម្លែកគឺគាត់នៅ office តែឯងទេអ្នកនរគ្នាហើយសំខាន់នៅកន្លែងមុខទ្វារហ្នឹងឃើញដូចជាស្រមោលអីម្យ៉ាងនៅកន្លែងហ្នឹងហើយពេលដែលគាត់ដើរចូលមកក្នុងបន្ទប់ដែលគាត់ឃើញនៅក្នុងកាមេរ៉ាសវត្ថុភាពហ្នឹងមានអីម្យ៉ាងស្រែកមកកាន់គាត់ខ្លាំងមែនទែនធ្វើគាត់ភ័យរត់ពេញហ្នឹងតែហ្មងវ៉ាវគួរឲ្យខ្លាចខ្លាំងមែនទែនអ្នកនរគ្នានេះកន្លែងនេះគឺវារន្ធត់ខ្លាំងមែនទែនណាគាត់ថប់ជាប់តែគាត់អត់ចាប់អារម្មណ៍ទេអ្នកនរគ្នាបាទឥឡូវយើងមកទស្សនាវីដេអូ Top 4ម្ដងភាគច្រើនគឺវីដេអូទាំងអស់នេះគឺពួកគាត់អត់សូវបើកភ្លើងទេអ្នកនរគ្នាគឺល្ងិតល្ងិតហ្មងប្រហែលម្នាក់គាត់ចូលក្នុងបន្ទប់ទឹកចឹងណាដឹងថាគាត់ចូលធ្វើអីដែរនឹងគាត់ព្យាយាមរករោគអីដែលនៅក្នុងបន្ទប់ទឹកចឹងណាអ្នកនរគ្នាយើងអត់ដឹងថាវីដេអូទាំងអស់នេះវីដេអូណាពិតប្រាកដវីដេអូណាជាវីដេអូដែលគេ fake អីចឹងណាវីដេអូคล้ายคล้ายអីទេប៉ុន្តែអាស្រ័យលើការគិតនិងការសម្រេចចិត្តរបស់អ្នកនរគ្នាថាគួរជឿឬក៏មិនជឿចឹងណាជុំក្បាលអីគេហ្នឹងខ្មៅខ្មៅគាត់រត់ដល់អ្នកនរគ្នាជុំមិញហ្នឹងគាត់ដែរទៅកន្លែងបន្ទប់ទឹកហ្នឹងស្រាប់តែទ្វារបន្ទប់ទឹកហ្នឹងបើកយឺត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 ស្រាប់គាត់ថតជាប់ដូចមានក្បាលអីម្យ៉ាងខ្មៅគ្រិចនៅកន្លែងលើបន្ទប់ទឹកហ្នឹងគាត់ភ័យពេកគាត់ក៏រត់បរោយអ្នកនរគ្នារត់មកតហឹងហ្មងអត់សូវខ្លាចទេចាញ់តែមុនហ្នឹងទេឥឡូវយើងទស្សនាវីដេអូ Top 5ម្ដងជុំជុំជុំមិនទ្វារបើកចឹងមានតែគេនៅកន្លែងហ្នឹងផងហ៎ What?ជុំលេខបើកទ្វារស្រស់ស្រស់ចឹងបងប្អូនអ្នកនរគ្នាអត់មានតែគេនៅហ្នឹងទេតាមយើងមើលទៅជាក់ស្ដែងចឹងណាវ៉ាវជិះមើលគាត់ធ្វើមកទៀតអ្នកនរគ្នាយើងចាំមើលទៅអ្នកនរគ្នាបាទគាត់ថតម៉ោងថាម៉ោង3:04នាទីជុំយ៉ាអើយកូនគិតដើរទៅមើលទៅវារត់បាត់លើហើយខ្មោចហ្នឹងចាប់វាមកស្លោមជូមកឬក៏ធ្វើថ្នាំមកអើយចេះអាសាយសាយតែបើសិនជាយើងនៅក្នុងព្រឹត្តិការណ៍ហ្នឹងយើងខ្លាចដូចគ្នាអ្នកនរគ្នាមិនយើងអត់ខ្លាចទេបាទឥឡូវគាត់ដែរទៅដើររោមមើលអ្នកនរគ្នាយើងចាំមើលថាតើគាត់អាចនឹងរោមឃើញអត់អូយគាត់ដើរឈួលទៅហើយខ្ញុំឆ្ងល់ដែរមិនគាត់អត់បើកភ្លើងណោះអ្នកនរគ្នានិយាយទៅវាងងឹតខ្លាំងមែនទេណាហើយគាត់ដើរចូលទៅតឹងអញ្ចឹងហ្មងអត់មានថាអើយមានបញ្ហាអីកើតឡើងគិតមិនទេនេះបើអញ្ចឹងជុំយ៉ា
្រុងត្រៀបហ្នឹងអ្នកនរគ្នាប្រយ័ត្នគេបញ្ញាក់មកប៊ុំដឹងអាភ្ញាក់ហ្មងបាទគាត់ពងថតបដាវអូសដើររមើបដាវអ្នកនរគ្នាថាលោកគាត់ដែលអូសទៅឃើញអីគេម្យ៉ាងអញ្ចឹងជុំជុំជុំកវីសាហាវអើយអើយអើយជុំកវីមែនអឺជុំមិញទៅឃើញអីម្យ៉ាងណាអ្នកនរគ្នាដូចស្មោស្មោណាអឺជុំមិញដូចមានឃើញតែគេម្នាក់នៅអង្គុយនៅកន្លែងនោះអឺជុំជុំឃើញច្រើនមែន What អូគាត់រត់មកតាហឹងបរហើយឥឡូវខ្ញុំសាមកដល់កន្លែងនេះម្ដងជួយឲ្យអ្នកអរគ្នាមើលម្ដងទៀតណាជុំយ៉ាងងឹតជុំ What មិនញាក់ញាក់ចឹងមិនញាក់ញាក់កវីកវីចឹងអឺជុំអុយណាគេអត់ខោមកមិញ What អុយនោះអឺនេះសំខាន់ណាស់ពីដំបងឡើយគឺបើកទ្វារមកក្រាក់ប៉ុន្តែអត់មានណាគេនៅហ្នឹងឯងមនុស្សក៏អត់មានដែរហើយយើងអត់មានឃើញអីទេប៉ុន្តែអីដែលចម្លែកពេលដែលគាត់ចាប់ផ្ដើមទៅរករោគណាអ្នកនរគ្នានេះជុំមកញាក់ញាក់ចឹងនេះមិនមកពីទូរស័ព្ទខ្ញុំណាឯងនេះកន្លែងនេះគឺចាប់ផ្ដើមឃើញស្រមោលដូចមានអាគេម្នាក់នៅកន្លែងហ្នឹងចឹងគាត់ថតជាប់អ្នកនរគ្នាបន្ទាប់មកពេលដែលគាត់ចូលមកមើលនៅក្នុងបន្ទប់គាត់មួយទៀតណាស្រាប់តែគាត់ថតជាប់អីម្យ៉ាងណាអ្នកនរគ្នាដូចជាមនុស្សតិចអីតិចជុំមកញាក់មកអ៊ូនេះមានអាគេម្នាក់អង្គុយកន្លែងហ្នឹងសំខាន់មើលទៅមុខដូចអត់មានឃើញភ្នែកអត់ឃើញអីទេអើយលេងចឹងបរោយបោទ្វារក្រាក់មានសមោលអីម្យ៉ាងនៅកន្លែងមុខដែលផ្អួចហ្នឹងហើយគាត់ថតជាប់ឃើញអាគេម្នាក់អង្គុយអង្គុយនេះអង្គុយអត់ឃើញភ្នែកទេមាត់ក៏អត់ឃើញដែរគាត់រត់បរោយអ្នកនរគ្នាអីដែលសំខាន់ណាគឺពេលដែលគាត់រត់ទៅនេះមានអាគេម្នាក់អើតកមើលគាត់ទៀតណាភ្នែកឡើងកឡោតតបល់យោជុំស្អីគេនេះបាទអ្នកនរគ្នាវីដេអូនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នាវីដេអូក្រោយបាយបាយ